សូមអនុមោទនីនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលើកំបាំងផ្កងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារោគាចេវន្តរាយាចឧបន្នាចេឧបតវីពុទ្ធិហេតអនុភាវេណៈដោយអនុភាពនៃកិរិយានមស្ការតាំងបាត់មានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសំការពីបញ្ជានឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងតែកើតមាននៅក្នុងសណ្ដានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីកសំឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសំបវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ៊ីតោបរិងធម្មង្ទេសេសាមិទីតៃអំពីការប្រារព្ធធ្វើបទនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រូវអអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនីនៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផល្លានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចង្នាវលាគ្រានេះគឺជាពិធីបុណ្យខួបគម្រប់3ឆ្នាំធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធនៃឧបាសកឯកសុផលព្រមទាំងញាតិការទាំង7សន្តានដែលបានចែកឋានទៅកាន់លោកខមុកហើយនោះឯអ្នកផ្ដាំបុណ្យគឺមានឧបាសិកាភូវុជហេព្រមទាំងបុត្រអ្នកស្រីឯកសុភាពនិងលោកស្រីញរាព្រមទាំងបុត្រកញ្ញាឯកសុភាពលោកឯកសុផាតនិងអ្នកស្រីកងស្រីពៅព្រមទាំងបុត្រអ្នកស្រីឯកសុភីនិងលោកកឹមសុភ័ស្សព្រមទាំងបុត្រលោកឯកសុភ័ណ្ឌកញ្ញាឯកសុភ័ស្ស
អ្នកទាំងអស់គ្នានេះបានរួបរួមសាមគ្គីគ្នាជាឯកច្ឆន្ទបានប្រារព្ធនៅពិធីបុណ្យតក្កណានុប្បទានគម្រប់ខួប3ឆ្នាំនាវេលាថ្ងៃនេះកម្មវិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃសៅរ៍14កើតខែពិសាខឆ្នាំចនុប្បស័កពុទ្ធសករាជ2561ដែលត្រូវនឹងថ្ងៃទី28ខែមេសាឆ្នាំ2018ពិធីបុណ្យនេះគឺប្រារព្ធនៅគេហដ្ឋានឧបាសិកាភួបុជាដែលស្ថិតនៅភូមិថ្មីឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចឹងនាវេលាគ្រានេះមុននឹងខ្ញុំបកណ្ណាអាត្មាភិបសម្ដែងនៅប្រធរទេសនាក៏សូមធ្វើសមានភាពរាប់អានចំពោះញាតិញោមម្ចាស់អេសារាសម័យដើមទៀនប្រធាននៃប្រាំបុណ្យគ្រប់រូបក៏ដោយជាសូមធ្វើសមានភាពរាប់អានចំពោះលោកតាលោកយាយឧបាសកឧបាសិកាភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានអញ្ជើញមកគម្ពីទីចិត្តទីឆ្ងាយបានមកចូលរួមនៅក្នុងពិធីបុណ្យតក្កណានុប្បទានគម្រប់ខួប3ឆ្នាំនាវេលាគ្រានេះគ្រប់គ្នាហើយមួយណាក៏សូមខន្តីអភ័យអត់ទោសអំពីសំណាក់ញាតិញោមម្ចាស់ដើមបុណ្យញាតិញោមគ្រប់គ្នាដែលរងចាំយូរណាញាតិញោមហើយបតាមអាត្មាលសោព្រះអង្គដែលនៅវត្តលោកប្រាប់ហ្នឹងលោកថាលសោតាតយោអាត្មាហ្នឹង3-4ជើងហើយមែនទេលោកអម្ចាស់ទៅជួបទៅមិនជួបតាមពិតទៅអញ្ចេះទេកំបីក៏មិនឲ្យញាតិញោមរងចាំយូរដែរដោយសារតែលោកអម្ចាស់ទៅនិមន្តប្រគុណចាស់ព្រះអង្គដល់និមន្តលោកទៅលោកអត់ប្រាប្រាថ្នាហើយលោកហ្នឹងទៅរៀនភ្នំពេញវិញបាត់ហើយព្រោះចូលឆ្នាំហើយលោកដាល់ថ្ងៃចូលរៀនហើយឧស្សាហ៍ប្អូនហ្នឹងញាតិញោមដល់ទទួលការនិមន្តរបស់លោកអម្ចាស់ទៅប្រហែលជាគាត់ភ្លេចដល់អញ្ចឹងគាត់អត់ប្រាប្រាថ្នាអីកាណាបើប្រាប្រាថ្មាគឺអាត្មាមានឡងយេសម្រាប់ញាតិញោមនិមន្តបន់ហ្នឹងគឺអាត្មាកត់ទុកគឺមិនអោយខកចិត្តនឹងអោយញាតិញោមរងចាំយូរទេដាក់ម៉ោងប៉ុន្មានគឺមកដល់ប៉ុណ្ណឹងដល់អាត្មាមានដឹងឯណាញោមមកពីបន់បច្ចសេមាកាន់អង្គវត្តពូនដែត3យប់4ថ្ងៃគាត់តែមកសម្រាប់បានមកបន្តិចទៅបនបច្ច័យ4តក្កណានុប្បទាននឹងដែរនៅខាងយើងសង្កាត់តណយរាជធានីភ្នំពេញនិមន្តសម្ដែងពធដល់រៀបចំទៅសម្ដែងពធទេសនាស្រាប់តបនញោមម្នេះទៅយកវគ្គអឺត្មងអាត្មាថាចំនិមន្តតាំងពីពេលណាអាត្មាបើកមើលឡង់យាយមិនឃើញដល់សួរចោះសួរឡើងថានិមន្តព្រះអង្គឯណោះប៉ុន្តែលោកអត់ប្រាប្រាថ្មាលោកភ្លេចដែរទៅដល់អញ្ចឹងទៅក៏ផ្ដាំតាមប្រគុណចាស់ថា
កំឲ្យញាតិញោមរងចាំយូរអាត្មាថាប្រហែលជាម៉ោង5ជាងអាត្មានឹងមកដល់នេះវិញបើព្រោះទៅសំដែងពធឲ្យនោះមុនណាញាតិញោមដល់អញ្ចឹងទៅសូមអធិស្ឋានញាតិញោមណាបើកុំអអន់សពុនចិត្តអីបើសិនជាអាត្មាដឹងមុនក៏មិនឲ្យញាតិញោមនឹងរងចាំយូរដែរព្រោះចែកម៉ោងឲ្យច្បាស់បើចែកម៉ោងច្បាស់ទៅខាងនោះសំដាយម៉ោង3ទៅញាតិញោមយើងនេះម៉ោង4កន្លះឬក៏5អីទៅប៉ុន្តែដោយសារតែអត់ដឹងដល់អញ្ចឹងទៅក៏ខកខានពេលវេលានឹងយូរហើយដល់រោងចាំយូរអញ្ចឹងរៀងអាក់អន់សពុនចិត្តអីហ៎ញាតិញោមតិចស្រាប់ហ្មងណាញាតិញោមម្ចាស់ដើមបនអន់ចិត្តទេអត់ទេកុំអន់ចិត្តណាតើអន់ចិត្តចិត្តវាអន់ហើយតែចិត្តអន់ហើយមុខមិនស្អាតទេអ្នកខឹងច្រើនអ្នកអន់ចិត្តហ្នឹងដាំពូជមុខមិនស្អាតហ្នឹងតាញោមហើយដូចញោមម្ចាស់ដាំបនមុខស្អាតស្អាតញោមម្ចាស់ដាំបនញោមឧបាសិកាភូវុជហេរួមជាមួយនឹងបត់ត្រាបត្រីកូនបកើតកូនប្រសាមើលទៅសុទ្ធតែស្អាតស្អាតណាបើស្អាតល្អណាស់ចឹងកំអន់ចិត្តធ្វើឲ្យមុខយើងនឹងវាអាក្រក់ប៉ុន្តែស្អាតនឹងមិនស៊ីអាត្មាអ្នកទេសនាប្រមាណទេអ្នកទេសនានឹងក៏ស្អាតមិនចាញ់ញោមដែរហ្នឹងណាស្អាតទេស្អាតទេស្អាតមិនស្អាតអាម៉េចកូនគេមុខដូចតារាដែរហ្នឹងប៉ិនអាត្មាមកមិញទៅក៏សប្បាយចិត្តចុះពីលើរថយន្តមកប៉ុន្តែដល់ពេលចុះពីលើរថយន្តវាចំមកបត់ចម្រៀងគេអ្នកស្ដាប់ទៅព្រោះនោះព្រោះហើយញោមព្រោះឯងមិញលោកអមចាស់ព្រោះហាដូចមើលទៅឃើញអ្នកច្រៀងអ្នករាំហ្នឹងច្នែនគេត្មងហ៎ញោមបងច្នែនអីឯងច្នែនទី1ឆាគេវិធំក៏ឆាយើងឯនេះវាទូចឯងដល់ចំណែនទី2ឧបលរគេនឹងវាច្រើនជាងឯនេះមានតែ1ដល់ចំណែនទី3គេតុបតែងខ្លួនស្កាអាវស្លៀកពាក់ស្អាតនោះស្អាតហើយដល់លោកឯនេះស្អាតអីញោមមានតែមួយឈុតអូតាក្រាសិតសក់មួយមិនបានផងហ្នឹងឯបួចិត្ត20ឆ្នាំហើយរកតខោលីអូមួយស្លៀកម្បានញោមមើលចំណែនគេត្មងញោមឯចំមកដល់ច្រៀងសិតតបតអីប្របីនីអេអើយឯច្រៀងបតចឹងអត់មានយល់ពីអារម្មណ៍ចិត្តបេះដូងលោកឯអត់ញោមមើលអត់មានដឹងលោករំជើបរំជួលចង់ការចង់អីទេអត់មកជាងអាបាត់អីចឹងប្របីនេះអេអើយចឹងបានលោកឥឡូវតាមវត្តជាអសឹកអស់ហ្នឹងណាដសារតាអញ្ចឹងឯងញោមអា
ហើយដូចយើងអាណេះញោមមកចូលឆ្នាំហើយមិនតន់សឹកមួយអង្គទៅអង្គខ្លះទៅរៀនឥឡូវនៅប្រមាណអង្គហ្នឹងញោមហើយបើមកជួបអាអេអើយចេះតែញឹកបន្តិចទៅវិញដល់បេះមួយទៀតហើយដឹងអស់ព្រះអង្គនោះមិនដឹងព្រះអង្គឯនេះមិនដឹងទេហើយញោមនិយាយណាបើអញ្ចឹងយើងសប្បាយចិត្តថ្ងៃនេះបានបំពេញនៅសេចក្តីល្អគឺបុណ្យកុសលតក្កណានុពទានគម្រប់ខួប3ឆ្នាំជូនញោមមកបាសក់ឯសុផលដែលត្រូវជាស្វាមីដែលត្រូវជាលោកឪពុកអ្នកមានគុណរបស់យើងចឹងបុណ្យកុសលថ្ងៃនេះរបស់ញោមម្ចាស់ដើមបុណ្យហ្នឹងកើតមានច្រើនកាលទី1កាលឡើងអំពីធម្មទាននៃការស្ដាប់នៅព្រះធម៌ទេសនាហ្នឹងជាប្រតិបសម្រាប់បំភ្លឺនៅបញ្ញានឹងធ្វើឲ្យចិត្តរបស់យើងនឹងវាស្ងប់មានសេចក្តីសុខផ្លូវចិត្តចំណាយឲ្យបុណ្យកុសលទី2កាលឡើងអំពីអមេសទានដែលយើងមាននៅជាគូភ័ត្រមាននៅសង្ឃភ័ត្រឬក៏សម្ពុទ្ធសាដកតិយទានអីប្រគេនសម្រាប់ព្រះសង្ឃនៅថ្ងៃស្អែកលោកម្ចាស់បានប្រកាសឲ្យពួកបុណ្យហ្នឹងវាចប់នៅថ្ងៃស្អែកអញ្ចឹងបុណ្យកុសលនៅថ្ងៃស្អែកកាលឡើងអំពីធម្មទានអមេសទានមួយទៀតអញ្ចឹងយើងសប្បាយចិត្តត្រង់ហ្នឹងក៏ប៉ុន្តែបើតាមអាត្មាមើលសប្បាយចិត្តជាងគេនៅក្នុងគណៈពេលនេះមានអីក្រៅអំពីសប្បាយចិត្តរឿងអកកដងគេនឹងទេមែនទេញោមយាយមែនទេមែនអ្មេចអាត្មានិមន្តមកវិញឃើញញោមនឹងអង្គុយនៅតុកៅអីនេះប្រមាណកៅអីនៅមើលទៅភ្លៀកជាមើលជានៅឃើញសំណោះខ្លួនឯងណាញោមជឿហ៎សំណោះខ្លួនឯងបើសិនជាអញនៅកមុំវិញឥឡូវហ្នឹងណាមិនដឹងតែខ្លួនឲ្យស្អាតដូចអ្នករួមអញ្ចឹងអាម៉េចទេមានតែគិតស្ដាយខ្លួនឯងហ៎ញោមស្ដាយថាបើយើងនៅក្មេងវិញវាល្អអាម៉េចញោមអើសប្បាយណាស់ឥឡូវនេះយើងវាហួសណាញោមណោះពីចំនួនញោមមុនមានដូចឥឡូវឯណាមិនមែនតែញាតញោមទេអាត្មានឹងដូចគ្នាពេលខ្លះចេតនាឃើញដល់អតីតកាលខាងក្រោយកាលពីនៅវ័យកុមារភាពមិនសូវគិតច្រើនមិនសូវការទុកមិនសូវប្របាកចិត្តនឹកឃើញសប្បាយអូយសប្បាយតាំងពីវ័យ7 8 9ឆ្នាំដល់ឥឡូវវាចូលវ័យពេញកន្លោះទៅញោមមើលដល់ចូលវ័យពេញកន្លោះបើបទៅចេតនឹកឃើញគិតវាស្ដាយក្រោយដល់ចូលមកបួសដឹកនាំគ្រប់គ្រងកិច្ចការកសាងអីផ្សេងផ្សេងរដ្ឋការទុករដ្ឋតាប្របាកចិត្តបើប្របាកចិត្តណាស់ចឹងមិនខុសអីពី
ញាតិញោមម្ចាស់ដើមបននឹងទេលោកតាលោកយាយគ្រប់គ្នានឹងគឺសំណោះណាស់ជាពិសេសញោមមបាសិកាភួវុជហានឹងកូនចៅកូនបកើតកូនប្រសានឹកឃើញសំណោះដល់ស្វាមីរបស់គាត់នឹកឃើញដល់លោកឪពុករបស់គាត់ចឹងបានរួបរួមសាមគ្គីគ្នាជាមួយកូនជាមួយស្វាមីជាមួយប្រពន្ធចំណាយទ្រព្យសម្បត្តិមកប្រារព្ធនៅពិធីបុណ្យតក្កិណានុប្បទានគម្រប់ខួប3ឆ្នាំទើបផលជូនគាត់នៅថ្ងៃនឹងឯងចឹងថ្ងៃនេះចម្រើននៅសេចក្តីល្អដល់អ្នកស្លាប់នឹងផងចម្រើននៅសេចក្តីល្អដល់ញាតិញោមដែលជាម្ចាស់ដើមទានប្រធានឯផ្ដាមបុណ្យអ្នកមានជីវិតរស់នៅនឹងផងចឹងយើងគ្រប់គ្នានៅថ្ងៃនេះតាំងនៅចេតនានៃចិត្តសមាធិចិត្តឲ្យស្ងប់នៅក្នុងគណៈពេលដែលញោមកំពុងតែស្ដាប់នៅព្រះធម៌ចាំចប់ពធទេសនាអានឹងចាំយើងសបាយអីទៀតក៏យើងសបាយចោះជារឿងបោះញោមម្ចាស់ដើមបុណ្យទេប៉ុន្តែធ្វើម៉េចកុំឲ្យមានការឆ្លោះវិវាទាស់តែងគ្នាដល់ញោមណាបើពួកក្មេងឥឡូវហ្នឹងយើងដឹងហើយញោមពិបាកណាស់បើធំមិនតាន់ទេលបាយស្រីលបាយស្រាស្រែបគ្រឿងញៀនកັບចាក់បងធំបងតូចចង់តែឈ្នះគ្មានអ្នកណាមួយចង់ចាញ់អាងកັບអាងចាក់អាងវាយដល់អញ្ចឹងទៅវាធ្វើឲ្យសង្គមវឹកវរវាធ្វើឲ្យក្នុងភូមិរបស់យើងឬក៏ក្រុមគ្រួសារអ្នកនៅចិត្តខាងនឹងមិនសូវសប្បាយចិត្តរីករាយត្រេកអរជាមួយនឹងយើងម៉ែនេះញោមយាយចឹងបានថ្ងៃនេះញោមម្ចាស់ដើមបុណ្យចំណាយពេលវេលាដ៏មានតម្លៃផងចំណាយទ្រព្យសម្បត្តិលុយកាក់ធនធានបានធ្វើនៅពិធីបុណ្យតក្កិណានុប្បទាននឹងផងនៅក្នុងគណៈពេលដែលញោមកំពុងតាប្រពធ្វើបុណ្យញោមគិតតែសប្បាយចិត្តគិតតែជ្រះថ្លាជាមួយនឹងបុណ្យកំឲ្យចិត្តរបស់ញោមសើមងរឿងផ្សេងផ្សេងបើកំឲ្យចិត្តរឿងសើមងពីរឿងផ្សេងផ្សេងរឿងភ្ញៀវកិត្តិយសមកពីទីចិត្តរឿងពីទីឆ្ងាយទុកឲ្យកូនចៅរបស់យើងអ្នកទទួលបដិសន្ធារៈចោះពូញាតញោមដែលជាភ្ញៀវនោះក៏យើងត្រូវគិតដល់ញោមម្ចាស់ដើមបុណ្យដូចគ្នាព្រោះពេលហ្នឹងកំពុងតែរវល់កំពុងតែស្ដាប់នៅព្រះធម៌ទេសនាចឹងយើងមិនអាចក្រោកឬក៏មិនអាចទៅទទួលបដិសន្ធារៈចំពោះភ្ញៀវពីទីចិត្តទីឆ្ងាយនឹងបានទេយ៉ាងណាហ្នឹងយើងមានចិត្តមានការអនុគ្រោះដល់ញោមម្ចាស់ដើមបុណ្យនឹងផងព្រោះបុណ្យកលែងខ្លះញាតិញោមដែលជាភ្ញៀវហ្នឹងគាត់កាត់ទុកគាត់មិនសប្បាយចិត្តគាត់ខឹងក្រោធ
ចំពោះតែញោមម្ចាស់ដើមបនមិនក្រោកមិនទៅទទួលបដិសន្ធារៈរយៈតញញឹមញញែមរកគាត់ញោមជឿថាអញ្ចឹងឯជឿថាអញ្ចឹងឯបើមានច្រើនណាស់បើញោមម្ចាស់ដើមបនមិនក្រោកទទួលមិនញឹមរយៈតទៅជាអអនសពនចិត្តខាងក្លាសតៃចាស់ដាំបននឹងរឹកខ្ពស់នោះខ្ពស់ត្មងវៃឃើញឯងមកមិនញញឹមមិនញញែមមិនទៅទទួលរយៈតែឯតាមពិតឲ្យញោមម្ចាស់ដាំបនមានពេលឯណាទំនេរបើកំពុងអង្គុយបត់ជើងស្ដាប់លោកទេសនាញោមយាយណោះញោមអ្នកភូមិថ្មីមិនក៏ឆ្ងាត់អស់ហើយនិយាយចំចំពេកហ៎ពុភិយច្រើនមានតែអញ្ចឹងញោមប៉ណ្ណឡៅនេះយើងទាញគណៈចិត្តរបស់យើងមកវិញដើម្បីស្ដាប់នៅពធរទេសនាហេតុដែលនាំឲ្យកើតនៃពិធីបុណ្យតក្កណានុពទានឬក៏ហេតុដែលនាំឲ្យកើតនៅពិធីបុណ្យនេះឡើងមាន3ញោមស្ដាប់ឲ្យតន់មាន3ទី1គឺបសាទោមានសទ្ធាជ្រះថ្លាទី2គឺសង្វេគគោមានសេចក្តីតក់ស្លុតទី3តេសចរតាគឺយើងត្រូវតែជាអ្នកប្រព្រឹត្តល្អដោយកាយវាចានឹងចិត្តចឹងសម្ដែងពធទេសនាបុណ្យតក្កណានុពទានគម្រប់ខួប3ឆ្នាំលើកត្រឹមតែ3ចំណុចនឹងឯងចាំមិនចាំអានឹងរឿងបោះញាតញោមទេអាត្មាដល់ម៉ោងអេវាំងទៅវត្តទុកឲ្យខាងតន្ត្រីគេម្ដងចាស់ហើយយកមកពីណាតន្ត្រីគេខ្ញុំជួលគេមកពីណាវិញអូនៅត្រាំខ្នាយើងនេះទេណាបើបានកូនចៅអ្នករំរែកអីតុបតែងខ្លួនស្អាតស្អាតណាស់ប៉ុន្តែចាញ់ទៅលោកបន្តិចតើលោករៀងស្អាតជាងហ្នឹងបើអញ្ចឹងគឺទី1បាសាតោមានសទ្ធាជ្រះថ្លាចឹងញោមម្ចាស់ដើមបុណ្យដែលបានប្រារព្ធនៅពិធីបុណ្យនៅថ្ងៃនេះញោមត្រូវតែមានសទ្ធាជ្រះថ្លាដែលកើតចេញអំពីចិត្តរបស់ញោមបាទត្រូវតែកើតចេញអំពីចិត្តរបស់ញោមទោះបីជាញោមចំណាយទ្រព្យសម្បត្តិប្រមាណភាគរយក៏ដោយ100ភាគរយក៏ដោយត្រូវតែសบายចិត្តហើយជ្រះថ្លាជាមួយនឹងបននឹងទៅទៀតទើបបានបនបានកុសលបានអានិសង្ឃនឹងច្រើនកម្មឲ្យចិត្តរបស់យើងវាវេវទៅខាងឆ្វេងវាវេទៅខាងស្ដាំពីមុខពីក្រោយបើត្រូវតែសบายចិត្តព្រោះយើងធ្វើបនវាមិនបានអ្វីមកវិញទេប៉ុន្តែយើងបានបុណ្យបានកុសលបានអានិសង្ឃនឹងមកវិញញោមពិចារណាមើលយើងរៀបអាវហៈមង្គលការកូនរបស់យើងក៏ដោយ
យើងបានធ្វើបុណ្យចម្រើនបជនបច្ច័យ4សង្កតាតកណាទានអីក៏ដោយសួរតែយើងធ្វើបុណ្យយើងធ្វើរៀបមង្គលការកូនចៅរបស់ញោមញោមដែរចំណាញ់ហ៎ដែរចំណាញ់ហ៎អត់ចំណាញ់ទេមានតែអស់មានតែចូលដើមដោយញោមធ្វើបុណ្យថ្ងៃនេះមានតែអស់អស់នឹងអស់អីអស់ទ្រព្យសម្បត្តិអស់តេយ្យទានដែលយើងចំណាយក្នុងពិធីបុណ្យនេះប៉ុន្តែយើងបានបុណ្យបានកុសលបានអានិសង្សច្រើនមកវិញនៅក្នុងបច្ចុប្បន្នអត្តភាពនេះដែលញោមកំពុងតាប្រពុតធ្វើញោមអស់មែនប៉ុន្តែអនាគតជាតិទៅខាងមុខញោមប្រើប្រាស់ញោមចាយមិនអស់ទេញោមចាយមិនអស់ទេញោមមានចៃវរៈបណ្ឌបាតសនាសនៈកលៀនអភិសេជ្ជបច្ច័យសម្ពុទ្ធសាដកបណ្ឌបាតបវរណាបច្ច័យ4ឬក៏ជូនលោកតាលោកយាយឧបាសកឧបាសិកាអស់ហេអស់ប៉ុន្តែអនាគតជាតិទៅខាងមុខញោមសម្បូរណាស់នៅទ្រព្យសម្បត្តិនេះមកវិញព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាសម្ដែងហេតាញោមបើកុលណាបានធ្វើបុណ្យដល់ខ្លួនឯងប៉ុន្តែមិនបានបបួលអ្នកដទៃឲ្យធ្វើបើកុលនោះរមែងបានតែភោគៈសម្បត្តិបរិវារសម្បត្តិនឹងវាគ្មានដោយសារអីធ្វើបុណ្យតែខ្លួនឯងប៉ុន្តែมันបានបបួលអ្នកដតីឲ្យគេធ្វើញោមឧទាហរណ៍ចាស់ញោមយកចង្ហាន់បិណ្ឌបាតទៅប្រគេនព្រះសង្ឃយករបស់នេះយករបស់នោះយកទៅប្រគេនព្រះសង្ឃប៉ុន្តែយើងទៅតែម្នាក់ឯងឬក៏យើងទៅតែក្រុមគ្រួសារឯងมันបានបបួលអ្នកដតីឲ្យចូលរួមធ្វើជាមួយនឹងយើងញោមឃើញទេអញ្ចឹងបកគលនឹងបានតែភោគៈសម្បត្តិទេប៉ុន្តែបរិវារសម្បត្តិនឹងវាគ្មានចំណែកឯបុគ្គលមួយទៀតបានបបួលអ្នកដតីឲ្យធ្វើប៉ុន្តែខ្លួនឯងនឹងមិនធ្វើញោមយាយស្ដាប់តើណែបបួលអ្នកដតីឲ្យធ្វើប៉ុន្តែខ្លួនឯងនឹងវាអត់ធ្វើឧទាហរណ៍ចោះបន់ផ្លង់វត្តនេះបន់ផ្លង់វត្តនោះបន់ផ្កាវត្តនេះបន់ផ្កាវត្តនោះចាប់ដើមចាប់ដើមបបួលគេឲ្យទៅធ្វើហែហោមទាំងឡានទាំងឡានហែហោមទាំងម៉ូតូម៉ូតូទាំងកង់3សបាយអូសបាយទៅធ្វើបុណ្យអាគេអាណោបេះពីកប៉ាល់ម្នាក់5000ម្នាក់10000មកចូលរួមក្នុងពិធីបុណ្យតើខ្លួនឯងអ្នកបបួលគេតាម100មិនចេញផងញោមម៉ាខ្លួនឯងអ្នកបបួលគេឲ្យធ្វើមិនបានចេញញោមមើលចឹងបកលនោះអនាគតជាតិបានត្រឹមតែបរិវារសម្បត្តិប៉ុន្តែភោគៈសម្បត្តិនឹងវាគ្មានដោយសារតែបកលនោះមិនបានចំណាយទ្រព្យសម្បត្តិដោយខ្លួនឯងប៉ុន្តែបើបកលនោះបានបបួលអ្នកដទៃឲ្យធ្វើហើយខ្លួនឯងនឹងក៏ធ្វើទៀតញោមស្ដាប់ឲ្យតន់ត្រង់នឹងបបួលអ្នកដតីឲ្យធ្វើហើយខ្លួនឯងនឹងក៏ធ្វើទេដូចយកម្ចាស់ដើមបនថ្ងៃនេះអញ្ចឹងញោមខ្លួនឯងបានធ្វើបនទៅជូនស្វាមីរបស់ញោមលោកកពុករបស់ញោម
មិនមែនត្រាំតែធ្វើបន់ជាមួយនឹងក្រុមគ្រួសាររបស់ញោមទេមានរៀបចំបោះធៀបទៅអញ្ជើញភ្ញៀវកិត្តិយសបងប្អូនពិធីចិត្តទីឆ្ងាយមកចូលរួមពិធីបន់របស់ញោមទៀតមែនទេញោមម្ចាស់ដើមបន់បើចឹងខ្លួនឯងក៏ចំណាយទ្រព្យសម្បត្តិធនធានធ្វើបន់ញោមបានបបួលអ្នកដតីឲ្យមកធ្វើចូលរួមបន់ជាមួយញោមមានតេជទានមានកមានបច្ច័យ12,000 3,000 4,000 5,000អីចឹងទៅមកចូលរួមពិធីបន់របស់ញោមឃើញទេអញ្ចឹងឲ្យយើងម្ចាស់ដើមបន់ក៏ចំណាយទ្រព្យសម្បត្តិធ្វើអ្នកដតីគេចូលរួមក៏ចំណាយទ្រព្យសម្បត្តិធ្វើដូចញោមចឹងអនាគតទៅជាទៅញោមបរិបោតដែរភោគៈសម្បត្តិផងនិងបរិវារសម្បត្តិផងចឹងបានញោមកលែកមើលសម័យបច្ចុប្បន្នសពថ្ងៃនេះអ្នកដែលគេបរិបោតដែរភោគៈសម្បត្តិបរិវារសម្បត្តិដោយអាយដំលោកជំទាវលោកអុកញ៉ាអ្នកមានទ្រព្យសម្បត្តិគេមានលុយកាក់ច្រើនលុយដុល្លារសបាយហឺហាចាយវាមិនអស់មានផ្ទះទំនើបទំនើបដឹងប្រមាណជាន់ញោមណោមានរថយន្តទំនើបទំនើបសតា507ខ្លះសតាម៉ាស្អីញោមម្ចាស់ដើមបន់អីអារាប់លានដុល្លារអីអារយគេនោះតម្លៃរាប់លានដុល្លារញោមឃើញទេមិនត្រឹមតែប៉ុណ្ណោះហើយគឺមានបរិវារសម្បត្តិទៅទៀតបរិវារសម្បត្តិនឹងអ្វីខ្ញុំបំរើប្រុសខ្ញុំបំរើស្រីមានកូនចៅអមឆ្វេងកូនចៅអមស្ដាំកងអង្គរៈអីជាដើមសេនាពលតូចពលធំកងធានអីជាដើមញោមឃើញហើយនឹងមិនបរិវារសម្បត្តិរបស់គាត់ដោយសារអីដោយសារតែគាត់បានដាំពូជបន់នឹងអំពីពពជាតិជាតិពីខាងដើមចឹងបានដោយជាតិនឹងគាត់សម្បូរដោយភោគៈសម្បត្តិហើយបរិវារសម្បត្តិនឹងទៅទៀតចឹងបានញោមម្ចាស់ដើមបនថ្ងៃនេះញោមសប្បាយចិត្តទៅញោមបានដើមពូជបនញោមបានដើមពូជភោគៈសម្បត្តិហើយបរិវារសម្បត្តិនឹងទៅទៀតចឹងអនាគតជាតិទៅបននេះអត់ផ្លិចញោមទេញោមស្លាប់ពីជាតិនេះឧទាហរណ៍ចាស់តកើតនៅស្រុកប្រទេសអាមេរិកក៏ដោយប្រទេសចិនប្រទេសកូរ៉េប្រទេសថៃបន់ទៅតាមញោមដល់ទីនោះញោមតកើតនៅខេត្តសៀមរាបអង្គរបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងអីចឹងទៅបន់កសានេះក៏អត់ផ្លិចញោមដែរបន់កសាទៅតាមញាតញោមដល់ទីនោះដូចគ្នាស្ដាប់តើអានេះចំណែកឯបុគ្គលមួយប្រភេទទៀតខ្លួនឯងក៏មិនបានធ្វើបុណ្យទាំងអ្នកដទៃក៏មិនបានបបួលធ្វើបុណ្យញោមាខ្លួនឯងមិនបានធ្វើបុណ្យទាំងអ្នកដទៃក៏មិនបានធ្វើបុណ្យដូចគ្នាចឹងអាខ្លួនឯងក៏មិនចំណាយទ្រព្យសម្បត្តិធ្វើបុណ្យទាំងអ្នកដទៃក៏មិនបានបបួលគេធ្វើបុណ្យបុគ្គលនោះអនាគតជាទៅបរិវារសម្បត្តិនឹងក៏វាអត់ភោគៈសម្បត្តិនឹងក៏វាអត់ក្រតោកយ៉ារហេមរមហាមលបាក់មុខលបាក់ក្រោយតោកយ៉ាមានបញ្ហាមិនចេះចប់មិនចេះហើយដោយសារអី
មិនបានធ្វើបន់តែខ្លួនឯងហើយទាំងមិនបានបបួលអ្នកដតីឲ្យធ្វើបន់នឹងទៅទៀតចឹងបានសូមចម្រើនពរញាតិញោមម្ចាស់ដើមបន់លោកតាលោកយាយគ្រប់គ្នាញោមពិចារណាមើលមិនច្បាច់និយាយអីទៅដល់ក្នុងគម្ពីរពុទ្ធដីកានោះទេសូមបីតែនៅក្នុងបច្ចុប្បន្នសពថ្ងៃដែលយើងបានឃើញច្បាស់នឹងភ្នែកដែលក្រុមគ្រួសារខ្លះអ្នកណាមានមានកប់ពពកមែនទេអ្នកណាមានមានកប់ពពកខំប្រឹងរើមិនក្តៅបកុលខ្លះរើបានព្រឹកខ្វះល្ងាចអោបានល្ងាចខ្វះព្រឹករើបានព្រឹកខ្វះថ្ងៃរើមិនមានគេញោមមើលអាប្តីក៏រើប្រពន្ធក៏រើកូនចៅនឹងក៏វារើនៅតែមិនមានពេលខ្លះរមកបង់តាអង្គការបង់តាធនាគារគេវាមិនក្រាន់ផងញោមយាយណាញោមយាយណាដល់ផ្អែមតិចបាទញឹមដាក់កាយពេកមិនឆ្លើយចឹងញោមពិចារណាមើលត្រឹមតែប៉ុណ្ណឹងញោមដឹងញោមជ្រាបពេលដាំពូជមកខុសគ្នាគេតែដាំពូជបន់ទៅគេបានទ្រព្យសម្បត្តិគេមិនបាននៅសក្តីសក់សក្តីចម្រើនគេមានសុភមង្គលល្អទៅគេមានលៀបមានជ័យមានយោមានស័ក្តិដល់យើងមិនបានដាំពូជប្រជាតមុនមកបានជាតិហ្នឹងវាកើតមកក្រលំបាកតោកយ៉ាហើយមិនមែនតែញោមយាយញោមតាហ្នឹងទេដូចអាត្មាអីញោមឃើញឯងសក្តិអ្នកខ្វះបន់នេះដែរដែលក្ររងទុក្ខវេទនារហែមរហាមតោកយ៉ាខ្វះមកខ្វះក្រោយប៉ុន្តែបានដាំពូជមួយដាំពូជបន់គឺបានមកបួសបំពេញឧបសម្បទាញោមឃើញឯងបានបន់មួយទៀតបានមកកើតជាមនុស្សអញ្ចឹងបើយើងបានមកកើតជាមនុស្សនឹងហើយកុំឲ្យជីវិតរបស់យើងស្លាប់ទៅវិញវាសូន្យសោះទៅវិញអត់ប្រយោជន៍ទៅទេណាញោមម្ចាស់ដាំបន់ណាបាទអញ្ចឹងយើងធ្វើបន់ដល់យើងមានសទ្ធាឲ្យចិត្តរបស់យើងវាជ្រះថ្លាសប្បាយរីករាយត្រេកអរជាមួយនឹងបន់ខណៈពេលដែលយើងកំពុងតែប្រារព្ធធ្វើនឹងឯងទើបបានបន់បានអានិសង្ឃច្រើនព្រោះធ្វើបន់គឺសំខាន់ណាស់លើសទ្ធានឹងញោមបើខ្វះសទ្ធាការជឿជាក់ទៅលើកម្មផលជឿជាក់ទៅលើបន់បាបគុណទោសសក្តិល្អក៏ញោមមិនអាចប្រារព្ធធ្វើនៅពិធីបន់នឹងបានដែរហើយកាលណាបើយើងមានសទ្ធាហើយលុត្រាតែយើងប្រកបដោយបញ្ញាមួយទៀតមានបញ្ញាយល់ដឹងជ្រាបច្បាស់អំពីបន់បើណាយើងមិនបានយល់ដឹងជ្រាបច្បាស់អំពីបន់ចឹងបានឲ្យតែយើងប្រកបធ្វើបន់តែតែមានអញ្ជើញលោកអមអាចារ្យជាអ្នកដឹកនាំនិមន្តប្រសើរមកសម្ដែងពធទេសនាដើម្បីអីដើម្បីជាប្រតិបបំភ្លឺនៅបញ្ញាអបញ្ញារបស់យើងនឹងវាយល់ដឹងជ្រះច្បាស់អំពីបន់កុសលដែលយើងប្រព្រឹត្តធ្វើនឹងដើម្បីឲ្យចិត្តរបស់យើងនឹងវាស្ងប់ដើម្បីឲ្យចិត្តរបស់យើងវាបាននៅសេចក្តីសុខណញោមណាបើមិនយើងទៅប្របាក់ចិត្តអង្គុយកាទុកស្ដាប់បទចម្រៀងហ្នឹងឯណាបើមិនជឿញោមសួរតាម្ចាស់អកដងហ្នឹងពេលគាត់កាទុកគាត់ប្របាក់ចិត្តម្ដងម្ដងសួរតែគាត់ឡើងជ្រៀងហ្នឹងគាត់បាត់ប្របាក់ចិត្តឯងគាត់បាត់កាទុកឯងនៅតែកាទុកនៅតែប្របាក់ចិត្តបើសបាយសបាយបានតែពេលរួមពេលជ្រៀងហ្នឹងអត់ទៅពេលរួមជ្រៀងកាទុកទៀតឯងកាទុកទៀតញោមមើល
ប៉ុន្តែព្រះធម៌នេះអត់ទេជាយានកៈធម៌សម្រាប់ដឹកនាំឲ្យយើងបានសុខបានចម្រើនរួចចាក់នៅសេចក្តីទុក្ខដែលធ្វើឲ្យយើងរលាស់ខ្លួនរួចចាក់នៅអវិជ្ជានិងតណ្ហាដែលជាសមុដ្ឋានដែលធ្វើឲ្យយើងរស់ក្រោមក្រញាំនៃវិវត្តដាក់នេះកាមវត្តដាក់វល់ទៅដោយកាមវិបាកវត្តដាក់វល់ដល់ផលកិលេសវត្តដាក់វល់ដោយកិលេសវល់ចុះវល់ឡើងរកទីបញ្ចប់គ្មានកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ជារៀងរាល់ជាតិអូសក់វាអត់ឃើញដល់ល្អម្ចាស់អត់ណោះមកចាស់ឥតណោះអូសក់វាអត់ឃើញហ៎ញោមហើយបើយើងមិនខំប្រឹងរលាស់ខ្លួនដើម្បីឲ្យរួចចាក់នៅអវិជ្ជានិងតណ្ហានឹងទេអត់ទេនៅតែការຕົករឿងតន្ត្រីសបាយការរំរែកការរំច្រៀងការមើលល្ខោនការអីផ្សេងផ្សេងវាគ្រាន់តែជាគ្រឿងបន្លប់ទុកយើងមួយរយៈនឹងតែប៉ុណ្ណោះប៉ុន្តែសេចក្តីទុករបស់យើងវានៅតែមានបន្តិចឈឺនេះបន្តិចឈឺនោះបន្តិចការទុករឿងនេះការទុករឿងនោះបន្តិចទៅការទុករឿងតែប្តីប្រពន្ធកូនចៅឯងនឹងក៏វាមានអីបាញោមមិនជឿទេញោមសួរតាអ្នកច្រៀងញោមសួរតាអ្នករាំនឹងមើលសួរតាគាត់នឹងចេះឈឺអត់គាត់នឹងចេះឈឺក្បាលចង្កងចុកដៃចុកជើងគាត់នឹងចេះការទុកឯងចេះការទុកដូចគ្នាហ្នឹងបើមិនការទុករឿងអីក៏ការទុករឿងសង្សារគាត់បែកបាក់គ្នាដែរនិយាយណាញោមនិយាយណាមែននិយាយហ្នឹងឯណាលោកឯនេះក៏ការទុកដូចតែគ្នាហ្នឹងមកទេសនាជូនញោមស្រាប់ហ្នឹងទេទាំងឈឺឯណាញោមតាមប៉ັດបំពង់កហ្នឹងនិយាយមិនចង់ចាញ់ទេហើយយប់មិញហ្នឹងខំប្រឹងទៅទេសនាក្នុងប៉ុស្តិ៍វិទ្យុទាំងឈឺអាពាធហ្នឹងប៉ុន្តែដើម្បីរំលឹកដល់ញាតិញោមពុទ្ធបរិស័ទកំភ្លេចដល់ថ្ងៃស្អែកថ្ងៃស្អែកហ្នឹងថ្ងៃបុណ្យអីញោមដឹងទេបើបុណ្យវិសាខបូជាញោមនិយាយដឹងច្បាស់ហ่ะជូន100លានបន្ទុកយកទៅប៉ុន្តែគ្មានលុយឲ្យទេអញ្ចឹងគឺបុណ្យវិសាខបូជាគឺបុណ្យដែលយើងតរំលឹកខួបកំណើតរបស់ព្រះយើងត្រូវតែស្មោះស្មូលត្រូវតែគាំទ្រនិងរួបរមសាមគ្គីគ្នាឡើងកុំឲ្យពុទ្ធសាសនាកាន់តែអន់ថយកាន់តែចុះឡើងចុះឡើងទៅដោយសារតែយើងនឹងមិនខំប្រឹងរួបរមសាមគ្គីគ្នានឹងឯងដោយញាតិញោមខ្លះសួរទៅដោយញោមនិយាយក៏និយាយមិនអញ្ចឹងដល់ថ្ងៃបនស្អែកសួរទៅបើដឹងថាបនអីខ្លះស្គាល់ថាបនវិសាកបោជាប៉ុន្តែមិនដឹងថាវិសាកបោជាគេធ្វើដើម្បីអីមែនទេញោមនិយាយអត់ដឹងញោមយើងកើតមកដល់ក្នុងប្រទេសកម្ពុជាក្នុងទឹកដីសវណ្ណភូមិដែលជាអ្នកកាន់នៅព្រះពុទ្ធសាសនាហើយរដ្ឋរបស់យើងក៏យកព្រះពុទ្ធសាសនាជាផ្លូវដើរបើអញ្ចឹងបាននៅក្នុងច្បាប់រដ្ឋធម្មនុញ្ញមានចែងបុណ្យវិសាខបូជាគឺជាបុណ្យរបស់ជាតិមិនមែនត្រឹមតែនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើងតែចែងបុណ្យវិសាខបូជានឹងទេសំបីតាអង្គការសហប្រជាជាតិក៏ទទួលស្គាល់ថាបុណ្យវិសាខបូជាគឺជាបុណ្យអន្តរជាតិញោមឃើញទេ
ប៉ុន្តែខ្លះមិនឲ្យតម្លៃមិនយល់ដឹងយល់មើលបែរទៅជាឲ្យតម្លៃទៅលើបនផ្សេងហ៎ញោមដឹងបនអីហ៎ដឹងហ៎បនគ្រីស្មាស់អាបនណងអែលហ៎អាណងអែលចឹងចុះតែបនស្អីគេ14កុម្ភៈឯបនសង្សាសួរកូនចៅរបស់ញោមខ្មែងខ្មែងដឹងច្បាស់ណាស់ដល់ថ្ងៃមិនតាន់ទេត្រៀមលុយហ៎ពេលខ្លះអត់លុយទៅសុំម៉ែទៅទិញផ្កាជូនអូនផ្កាជូនបងវត្ថុអនុស្សាវរីយ៍ចំណាយលុយទ្រព្យសម្បត្តិលើអញ្ចឹងញោមប៉ះម៉ែឲ្យខ្លួនឯងអត់លិតញោមម៉ាម៉ែឲ្យខ្លួនឯងប្រហុកអំបិលបានអីលិតបើគេទិញជូនអូនជូនបងគេឯណោះដល់ថ្ងៃបុណ្យសាសនារបស់យើងវិសាកបោជាមេកបោជាជាដើមបុណ្យខួបកំណើតនៃព្រះអត់ដឹងអលិញអត់អាចតម្លៃញោមអត់មានស្វែស្វៅទិញផ្កាម្បានឲ្យឈូកមួយតង2តង thuộc 3ទៅ4ទៀតម្ដាមធ្វើសទីសការៈបោជាហែហោមវិសាកបោជានៅវត្តអត់នឹកឃើញទៅញោមណោះទីចង់ដូចកាចពេកអត់នឹកឃើញញោមមើលប៉ុន្តែនិយាយនេះមិនមែនស្ដីបន្ទោសឬថោញិតញោមទេយើងគិតទាំងអស់គ្នាយើងជាពុទ្ធបរិស័ទជាកូនបោះពពុតនេះត្រូវនឹកឃើញដល់ខួបបោះព្រះថ្ងៃកំណើតបោះព្រះព្រោះវិសាកបោជាធ្វើដើម្បីអីដើម្បីរលឹកនឹកឃើញដល់ថ្ងៃដែលព្រះអង្គទ្រង់ប្រសូតនិងថ្ងៃដែលព្រះអង្គទ្រង់ត្រាស់ដឹងនិងព្រះអង្គយាងចូលបរិនិព្វានយល់ឃើញទេអញ្ចឹងយើងត្រូវតនឹកឃើញព្រោះយើងកូនបោះព្រះនៅញោមតាណោះតែខួបកំណើតយើងនឹកឃើញណាស់រឿងបុណ្យព្រះបានបុណ្យកុសលសោះរឿងឲ្យយើងនឹកឃើញដូចញោមយាយញោមចិត្តាអញ្ចឹងកើតមកថ្ងៃទីប្រមាណឧទាហរណ៍ថ្ងៃទី28ខែមេសាឆ្នាំ2018ចាប់ផ្ដើមញោមខ្លះទៅទិញនំខេកមួយជាន់ពីរជាន់3 4ជាន់មើល Happy Birthday to you is it a birthday តែខួបកំណើតឯងឃើញញោមឃើញហ៎ឯចោតត្រង់អនុឃើញបនខួបកំណាត់ព្រះនេះវិសាកបោជានេះញោមឯបនកសលយើងនឹងកាន់ពុទ្ធសាសនាមិនបានអីនាំកូននាំចៅទៅស្ដាប់ប្រសងចម្រើនព្រះបរិសម្ដែងពធទេសនាហែហោមបនវិសាកបោជាទីសការៈបោជាមានទៀនធូបផ្កាភ្ងីផ្កាម្លិះផ្កាឈូកផ្កាអីមិនបានអីយកទៅអបទៅបាញ់ថ្វាយព្រះអង្គទៅមិនបានអីទៅហែប្រទីបទៅញោមយាយណាអើឡើយញោមនៅឆ្ងាយឆ្ងាយមិនដឹងប្រាញោមនៅចិត្តចិត្តស្អែកប្រយ័ត្នអត់ឃើញមុខទៅអត់បានទេញោមដល់ភូមិថ្មីហ្នឹងនិយាយគ្នាហើយព្រោះយើងស្អែកហ្នឹងហែប្រតិបត្តិសិននៅក្នុងវត្តរបស់យើង3ជុំនឹងដើមពោធិព្រឹកនឹងបោជាប្រតិបចំនួន3000ប្រតិបបើ3000ប្រតិបមិញរៀបចំតុតែហ្នឹងព្រះអង្គតុតែមិនតាន់ហើយទេអាណិតលោកដែរញោមមើលបែកញើហោអស្រៈអស្រៈចាំមើលពីបងាយទៀតរត់ទិញលីអូប្រគេលោកមួយអង្គមួយទៅលើកទឹកចិត្តលោកបញ្ញោមណាកសោអញ្ចឹងណាញឹមមកម៉េចហ្នឹងអញ្ចឹងយើងនឹកឃើញដើម្បីបន់កុសលទាំងអស់គ្នាចិត្តដល់ម៉ោងចប់ហើយញោមទុកឲ្យម៉ោងអកកដងគេម្ដងបើឯងតាមពិតអាត្មាហ្នឹងចង់ទេទៅកលាស់កលាស់ម៉ោងចប់ហើយមិនចង់ទេយូរទេអូទេកាន់តែច្រើនទេកាន់តែយូរញោមកាន់តែចាំចាំនឹងចាំខាងអីចាំខាងផ្លិច
ជឿចាំខាងផ្លិចឯងឥឡូវបើមិនជឿសួរញោមអាត្មាសំដែងពីអីហ្នឹងសំដែងពីអីឃើញទេមិនដឹងបើសំដែងអំពីសទ្ធាទៅក្នុងការធ្វើបន់ហ្នឹងឥឡូវរឿងវិសាកបោជាប៉ុណ្ណឹងចាស់ចំណាយជាមេតកាទី2គឺអំពីសង្វេគោមានសក្តិតក់ slot ដោយសារតែយើងមានសក្តិសង្វេតក់ slot បានមកកើតជាមនុស្សកើតចាស់ឈឺស្លាប់នៅក្នុងសង្ខារធម៌ទាំងឡាយវាមិនទៀងដោយញោមម្ចាស់ដើមបនវិជ្ជវតនីការតាំងពីតរួកើតមកកុមារាកុមារីអស់ពីកុមារាកុមារីទៅជាយុវជនយុវតីយុវនារីអស់ពីនឹងទៅកលាស់ទៅកមុំអស់ពីកលាស់ទៅកមុំទៅអីញោមទៅបងពូមីងដល់យាយតាអីចឹងទៅចឹងវ័យរបស់យើងក្នុងមួយថ្ងៃមួយថ្ងៃចេះតែកើនទៅមុខជានិច្ចប៉ុន្តែយើងនឹងមិនគិតឲ្យទៅដល់បុណ្យចូលឆ្នាំអាងអីសបាយចិត្តអូសបាយណាស់ខ្ញុំដឹងតែបានវាយក្អមនិយាយចឹងអាត្មាហ្នឹងឯងអ្នកវាយក្អមហ្នឹងចូលខ្លួនឯងឲ្យទៅដល់ចូលឆ្នាំអាងអីរួមសបាយជួបជុំគ្នាបងប្អូនញាតិមិត្តមិត្តភ័ក្តិអូសបាយសបាយគ្រប់ផ្ទះអាត្មាជិះកាត់ទៅបាំងស្កលញាតិញោមតាមភូមិសួរល្អម្ចាស់អត់សបាយអាជួបជុំគ្នាញោមមកផ្ទះហ្នឹងនិយាយពីសវកកប៉ុងវិញតង្គោអញ្ចេះញោមតង្គោតែហ្មងដល់ចូលឆ្នាំចប់ក៏ថតបរោះអា Facebook ហ្នឹងទៀតអាត្មាបើកមើលឃើញហ៎អូចប់ចូលឆ្នាំមានអីទេដល់សល់ចវកកប៉ុងឲ្យតង្គោហ្នឹងញោមសបាយណាស់ជាពិសេសកូនចៅរបស់ញោមបានឲ្យតែចូលឆ្នាំទេអាងតែបានប៉ះផ្ពាល់ស្រីអមលៀបម្សៅប៉ាត់ផ្ពាល់គេនឹងនិយាយពីសបាយអូយសបាយបាច់ទឹកដាក់គ្នាសបាយចុះសបាយឡើងទៅខ្លះក៏គ្រោះថ្នាក់ចរាចរទៅខ្លះក៏មានគ្រោះថ្នាក់ដោយសារប៉ានម្សៅបាច់ទឹកដាក់គ្នាអញ្ចឹងទៅដួលម៉ូតូដួលអីចូលពេទ្យអីអញ្ចឹងទៅដោយសារតែរឿងសបាយប៉ុន្តែយើងគិតពិចារណាបើសិនជាដល់ចូលឆ្នាំយើងត្រូវតែមាននៅសក្តិសង្វេគញោមជឿអីត្រូវតែមាននៅសក្តិសង្វេគសង្វេគនឹងយ៉ាងម៉េចញោមអាយុ69ដល់ចូលឆ្នាំឡើងប្រមាណឡើង70ដូចអាត្មាអញ្ចឹងវ័យ18ឥឡូវឡើង19ហេចេះថាទៅ3ជាងឯហ្នឹងណាបងដល់វ័យ18ចូល19 19ចូល20ជាពិសេសញោមយាយដល់អាយុ79ចូលឆ្នាំថ្មីឡើង18ដល់ញោមឡើងដល់8ញោមកាន់តែជ្រាមែនទេកាន់តែជ្រាភ្នែកកាន់តែស្វាំងតែជាស្ដាប់លែងឮមិនតែឈឺក្បាលចង្គង់តិចចុកដៃតិចចុកចកេះតិចឈឺថ្មិញញោមឃើញហើយអាយុកាន់តែកើនសេចក្តីស្លាប់របស់ញោមក៏កាន់តែគៀកមកដល់ដែរចឹងបានអាត្មារងថ្ងៃអត់ចង់ដល់ចូលឆ្នាំទេ
ឲ្យទៅដល់ចូលឆ្នាំឡើងមួយឆ្នាំឲ្យទៅដល់ចូលឆ្នាំឡើងមួយឆ្នាំអត់សបាយយ៉ាងនេះវាកាន់តែជ្រួញទៅជ្រួញទៅហ่ะការមុននិយាយពីស្អាតអូយស្អាតដូចទេវបរិន្ទារោអញ្ចឹងឥឡូវស្អាតអីទៀតឲ្យញឹមមកឆ្ងាញ់ដាក់ញោមយាយយាយ5ភ្លីឯនោះញោមឃើញហ៎ហើយចាំតម្រមញោមយាយយាយមួយឆ្នាំកានមួយឆ្នាំកានតាំងពីទ្រូរហូតដល់កន្លះកំមុំកំមុំរហូតដល់ឥឡូវឃើញហ៎ដូចញោមអីញោមវូចហេអីវ៉ាន់ឃើញហ៎ម្លាំងដល់បជុនប្រមាណហ៎ញោមយាយប្រមាណហើយឃើញហ៎ឡើងដល់61បាត់ហើយកាលមិនតាន់ចូលឆ្នាំ60គុតមែនទេដល់ឡើង61បាត់ស្បែករបស់ញោមកាន់តែជ្រួញសក្តិស្លាប់ក៏កាន់តែគៀកកោជាមួយនឹងញោមដែរលោកអាចារ្យអត់នឹងក៏ដោយមិនគ្រាន់បើទេឃើញសក់សពូនអស់ស្បែកជ្រួញអស់ហើយនឹងថ្ងៃនេះញោមធ្វើអាចារ្យយោគីញោមធ្វើអាចារ្យដុតគេថ្ងៃក្រោយថ្ងៃណាមួយប្រកាសជាញោមស្លាប់គេដុតញោមវិញម្ដងមែនទេលោកទេសនាដូចគ្នាថ្ងៃនេះសម្ដែងធម៌ជូនញោមស្ដាប់ថ្ងៃក្រោយលោកនេះត្រូវស្លាប់មានលោកផ្សេងទៀតទេសនាឲ្យញោមស្ដាប់ម្ដងញោមឃើញទេចឹងផ្លាស់ប្ដូរវយវតនីការក្នុងមួយថ្ងៃមួយថ្ងៃចេះតែទៅមុខសំបីតែក្នុងមួយវិនាទីក៏សរសៀរតរសក្តិស្លាប់ដែរប៉ុន្តែយើងមិនពិចារណាដំណើរនៃជីវិតរបស់យើងញោមយាយណាសំបីតែទៅរួចទៅតែប្រសូតកើតមកភ្លាមក៏សរសៀរតរសក្តិស្លាប់មួយចំហៀនដែរញោមឃើញទេចឹងយើងត្រូវតែមានសក្តិសង្វេកតក់ស្លត់ត្រង់នឹងពីការកើតចាស់ឈឺស្លាប់ដោយព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងចឹងប្រាថ្នាដើម្បីឲ្យរួចចាកនៅសក្តិទុកព្រះអង្គយាងចេញទៅសាងបព្វជិះដោយសារតែអីដោយសារតែឃើញសក្តិទុកនឹងជាតិទុកទុកប្រកាសជ្រាទុកទុកប្រចាស់ជាទីទុកទុកពោះមានជំងឺមរណៈទុកទុកព្រោះស្លាប់ចឹងព្រះអង្គមានសក្តិសង្វេកញោមឃើញឯងឃើញមនុស្សចាស់ឃើញមនុស្សឈឺឃើញមនុស្សស្លាប់រហូតដល់ឃើញភេទអ្នកបួសបានព្រះអង្គយើងចេញទៅបួសចោលប្រពន្ធចោលកូននឹងញោមឃើញឯងឯងដូចយើងសិក្សាអំពីជីវប្រវត្តិពនាងពំពេជ្ជសាធរិយាដូចរាហុលបុត្រកូនរាហុលកុមារដែលជាបុត្រអីហ្នឹងញោមឃើញស្អាតណាបើដល់លោកអាចារ្យអត់អីឃើញប្រពន្ធស្អាតស្អាតម្លឹងទៅបួសអាម៉ៃកើតមញោមឡោហ្នឹងទៅចោលប្រពន្ធឯកើតប្រពន្ធស្អាតម្លឹងហ្នឹងមានអាយុថែមលោកទេសនាហ្នឹងក៏មិនចោលដែររឿងប្រពន្ធហ្នឹងមានអាយុថែមប៉ុន្តែព្រះអង្គឃើញនៅសក្តិទុកហ្នឹងកើតចាស់ឈឺស្លាប់ហ្នឹងប៉ុន្តែយើងគ្រប់គ្នាអត់ទេដល់ចូលឆ្នាំសបាយណាខ្ញុំជួបជុំតែបើសบายជួបជុំក្រុមគ្រួសារកូនចៅទៅធ្វើបន់ធ្វើទានមានរបស់នេះមានរបស់នោះជូនមេត្តាបិតាថ្វាយបង្គំម៉ែថ្វាយបង្គំឪរបស់យើងល្អណាកូនចៅខ្លះមួយឆ្នាំមិនទាន់បានថ្វាយបង្គំឪរម៉ែខ្លួនឯងម្ដងទេញោមជឿឯងហើយរសុខហើយមានអសភមង្គលល្អអាឡោអាត្មាសុំផ្ដាំប្រាប់ញោមមកហើយចង់រកទេវតាឲ្យគេជួយឲ្យញោមបានសុខចង់ឲ្យអរុកអរិយអ្នកតាទេវតានៅផ្ទះចង់ឲ្យញោមបានសុខបានចម្រើនរស់ស៊ីមានញោមនឹកឃើញដល់ព្រះរបស់ញោមនេះព្រះក្នុងផ្ទះព្រះឪព្រះម៉ែរបស់ញោមហ្នឹងញោមធ្វើទៅ
អុជធូបប្រាថ្នាបួងសួងអីរស់សុខឯណាឃើញបើត្រឹមតែព្រះម៉ែព្រះឪញោមមិនគ្រប់ញោមមិនបដិបត្តិផងហ្នឹងហើយរស់សុខមកពីណាមែនទេកូនចៅខ្លះជេរប្រមាថមើងងាយបច្ចាបតិចម៉ែឪខ្លួនឯងដាំពូជក្តៅកាហាយជាមួយម៉ែជាមួយឪបាត់ហើយហ្នឹងហើយចោះរស់សុខជាមួយប្តីប្រពន្ធឯណាឃើញរស់សុខអបានចម្រើនជាមួយនឹងកូនចៅឯណាឃើញបើយើងដាំពូជអក្រក់ជាមួយម៉ែជាមួយឪឯណេះឥឡូវញោមចង់បានសុខចង់មានចង់បានសុភមង្គលល្អឥឡូវញោមគ្រប់បរិបត្តិចំពោះឪម៉ែរបស់ញោមបើគ្រប់ទៅញោមអ្នកមានគុណរបស់យើងបើអត់ម៉ែអត់ឪទេញោមក៏មិនឃើញពលឿននៃព្រះអាទិត្យនឹងដែរមែនទេទោះបីជាម៉ែឪយើងយ៉ាងណាក៏ដោយយើងធ្វើជាមួយគាត់អើញោមដូចអាថ្មញោមដឹងហ៎ញោមប្រអាថ្មមិនមិនឃើញទេប៉ុន្តែនៅតែធ្វើបន់ជាមួយគាត់រឿងគាត់ហូបរឿងគាត់ចុកគាត់ធ្វើអីជារឿងរបស់គាត់សំខាន់កុំឲ្យតែយើងជាកូនឯណែតើប្រមាថមើងងាយជីជន់គាត់បន្ថែមទៀតដល់ញោមណាយាយណាកុំឲ្យតែយើងនឹងវាអាក្រក់ជាមួយគាត់ដាំពូជក្តៅកាហាយដាំពូជរស់សុខវាមិនឃើញមេដាគិបៃដាគិមេដាក៏ជាភ្លើងបៃដាក៏ជាភ្លើងប៉ះបាមិនសួរវារលាកអើយរលាកអីធ្លាក់អវជ័យមហានរោអនន្តរយកម្មបាមិនចឹងទេក្នុងបច្ចុប្បន្នជាតិនេះរស់សុខវាអត់ឃើញទីទៅឆ្លួតាប្តីប្រពន្ធអាចជាមួយកូនចៅឯងហ្នឹងបើយើងដាំពូជអក្រក់ជាមួយម៉ែជាមួយឪវាខាងដើមប៉ុន្តែមួយទៀតមេដាបិតាប្រៀបដូចជាទឹកអមរិតតិចណាស់ទជុំចម្រុងចម្រើនបើយើងប្រកបដោយកតញ្ញូកតវេទីតាធាត់ដឹងគុណមេដាបិតាហើយញោមធ្វើតបទៅវិញមានអបជាយនៈគ្រប់បត់ដៃសព្វជើងរបស់នេះរបស់នោះលួយកានតែងទូចលឿងលើកជូនទៅញោមសព្វទៅទៅធ្ងន់អីម៉ែឪខ្លួនឯងនឹងព្រះនឹងម៉ែឪនឹងព្រះរបស់យើងឯតាញោមព្រះអង្គឲ្យឈ្មោះប្រមាណឲ្យឈ្មោះបួនពោពាចាអាចារ្យខាងដើមឯមួយទៀតជាទេវតាទេវតាក្នុងផ្ទះឯមួយទៀតជាព្រះព្រំប្រកបដោយធម៌បួនមេត្តាករណាមុទិតាអបេខាឯមួយទៀតបានដល់ហើយអហនយបុគ្គលជាព្រះអរហន្តរបស់កូនចឹងយើងគ្រប់បរិបត្តិបូជាទៅថ្វាយបង្គំសព្វទៅទៅធ្ងន់ដៃអីចាត្រងអ្នកដតីមិនក៏មិនធ្ងន់ដៃនៅញោមយាយណាជួបអំជំរាបសួរមិញជំរាបសួរតាជំរាបសួរលើកដៃសពះកប់កប់ដល់ក្បាលឯណែដល់មាត់ឯណែដល់ទ្រូងឯណែតើត្រងមេដាបេដាខ្លួនឯងខ្លះមួយឆ្នាំមិនទាន់ថ្វាយបង្គំម្ដងហើយញោមឃើញហើយរស់សោកអីឃើញមិនទេសនាអញ្ចឹងថាឲ្យញោមទេហើយក៏មិនថាកូនចៅរបស់ញោមដែរប៉ុន្តែយើងគិតពិចារណាបាទញោមចង់បានសេចក្តីសុខសេចក្តីចម្រើនមានសុភមង្គលល្អជាមួយស្វាមីប្តីប្រពន្ធរបស់ញោមតចាតជុំចម្រុងចម្រើនចង់រកស៊ីមានបានមានលៀបមានជ័យមានយសមានស័កអាហ្នឹងញោមដាំពូជជាមួយព្រះម៉ែព្រះឪរបស់ញោមទៅអត់ខុសទេបាទញោមយាយអត់ខុសទេហើយមិនមែនត្រឹមតែញោមទេព្រះសង្ឃក៏អាចធ្វើបានដែរគ្រាន់តែគោរពសំពះវាអត់បានប៉ុន្តែគោរពសព្វះនគុណធម៌គាត់បានអាត្មាសួរលោកប្អូន
ឲ្យទៅដល់មន់សន់មុនចូលឆ្នាំជុំអីលើករបស់ជូនគាត់ចាប់ដើមកំរាលមេដាបេដានៅប្រមុខលុតសកងនៅមុខគាត់ហ្នឹងដាក់របស់របស់ប្រមុខលុតសកងនៅប្រមុខគាត់ប៉ុន្តែគ្រាន់ណាសាពះគាត់3 4ដងសាពះវាអត់កើតគុណធម៌គាត់វាខ្ពស់ប៉ុន្តែសីលធម៌គាត់វាទាបជាងយើងមួយទៀតគុណធម៌ជាប្រសងវាខ្ពស់ជាងសំបីតែស្ដាច់ផែនដីនៅតែគ្រប់ប្រសងមែនទេប៉ុន្តែណាស់មនុស្សយើងឯតាមមិនឲ្យតម្លៃទៅលើប្រសងហ្នឹងឃើញលោកខុសល្មមល្មមជេរលោកបចោលលោកបហោះអាពេញ Facebook អញ្ចឹងបានអាត្មាឃើញច្រើនណាស់ប៉ុន្តែអត់ទេមេដាបេដាអាត្មាមុននឹងជូនគាត់ទៅឲ្យកូនចៅគ្រប់សាពះទៅលុតជង្គង់ទៅដល់គាត់ឲ្យពើទៅលើកដៃសាពះទទួលពើពីគាត់ទៅទទួលគុណធម៌ពើពីគាត់ប៉ុន្តែបើថាសាពះគាត់3 4ពោដូចញោមថ្វាយអង្គមប្រសងអញ្ចឹងអត់ទេទីមួយខ្លាចខ្លួនឯងវាត្រូវទោសទី2ខ្លាចម៉ែឪគាត់មានបាបប៉ុន្តែញោមជាប្រសក់អត់ប្របាកទេថ្វាយបង្គំគាត់3ដងលើករបស់ជូនលើករបស់ជូនហើយកូនចៅចាប់ផ្ដើមវន្ទាសុំកមាទោសកំហុសខុសឆ្គងតូចធំដោយកាយវិការចិត្តអចេតនាណាមួយធ្វើខុសចំពោះម៉ែឪវន្ទាសុំកមាទោសទៅពេលហ្នឹងទេវតាមាត់ទឹកចាប់ផ្ដើមឲ្យពរមែនទេបានញោមម៉ែខ្លះហ្នឹងឲ្យពរកូនទាំងយំទឹកព្រះស្រក់តបម៉ាត់ម៉ាត់អាត្មាឃើញសួរលោកអម្ចាស់អិតទេដឹកនាំត្រាំទៅធ្វើសង្ឃទានទូចមួយឲ្យកូនចៅលោកអាចារ្យដឹកនាំឲ្យកូនចៅលើកដៃសពះបត់ជើងលើករបស់របរជូនម៉ែឪចាប់ដើមសោធរបត់អំពីគុណមេដាបេដាអាមេដាបេដាឯណែអាចារ្យលើកក្បាលមីក្រូនេះឲ្យពើកូនបន្តិចទៅណាសបាយចិត្តពេលដល់ឃើញកូនរំភើបហ៎ញោមឃើញកូនសពះឃើញកូនគោរពឃើញកូនរករបស់ជូនឲ្យពរឲ្យម៉ាត់ម៉ាត់បានសឹកបានចម្ដាណកើននិយាយមិនចង់ឆេងទេរំភើបបញ្ញោមណោះចឹងបានម្សិលមិញប្រហែលថ្ងៃអាត្មាទៅសើព្រះអង្គគ្រូវត្តគង7ចារិកាវត្តគង7មធ្យៈដែរអណិតលោកម្ដាយក៏ស្លាប់ញោមប្រុសក៏ស្លាប់មុនចូលឆ្នាំលោកធ្វើបន់ចម្រានបច្ចុនបច្ច័យ4ផងតែកណានុប្រទៀនធំណាជួននៅខាងលោកឪពុកស្រុកលោកឪពុកដល់ប្រហែលថ្ងៃមុននេះលោកធ្វើបន់ចម្រានបច្ចុនបច្ច័យ4តែកណានុប្រទៀនជួនញោមស្រីរបស់លោកស្លាប់ហើយញោមធ្វើជូនអាចារ្យហុចក្បាលមេក្រូឲ្យលោកថ្លែងចំណរអរគុណចំពោះញាតិញោមនឹងមានសន្តរកថានិយាយអត់ចាញ់និយាយបានតែប្រមាណម៉ាត់ទឹកភ្នែកស្រក់មកតក់តក់អួលដើមកនិយាយមិនចេះហុចក្បាលមីក្រូអាចារ្យវិញចឹងបានកំឲ្យស្ដាយក្រោយទួនព្រះម៉ែព្រះពុកនៅមើលឃើញប្រឹងធ្វើឲ្យហើយនិញោមយាយណោះប្រឹងធ្វើឲ្យហើយកំឲ្យស្ដាយក្រោយកំចាំតែគាត់ស្លាប់ទៅយើងយំទឹកភ្នែកម៉ាត់ម៉ាត់នេះទៅសាពះទៅវន្ទាកមាទោសនៅមឈូសនៅលើមែនហើយម៉ែឪដឹងដែរបងប់បាត់អីហ្នឹងដឹងអេអត់ដឹងទេប៉ុន្តែពេលមានជីវិតរស់នៅនេះដឹងណាស់ព្រះកឡោងព្រះរស់ចឹងញោមធ្វើឲ្យហើយកម្លាយស្ដាយក្រោយនោះញោមណោះចឹងបានសុំតសាដែរញោម
ញោមញោមបុជហេកូនចៅរបស់ញោមកូនបកាតកូនប្រសាទោះបីជាស្វាមីញោមស្លាប់លោកឪពុកញោមស្លាប់ក៏នៅតែតាមធ្វើបន់តេកណានុប្រទានឧទ្ទិសជូនគាត់ចឹងចូលរួមសក្តិត្រែងអរជាមួយនឹងញោមផងណាញោមណាបើសុំចែកបន់ញោមផងបើបានបន់ជាមួយនឹងញោមហើយឯចំណុចទី3គឺញោមដឹងហើយតេសច្ចរតាយើងប្រព្រឹត្តល្អដោយកាយវាចានិងចិត្តចិត្តយើងក៏ល្អកាយយើងក៏ល្អសម្ដីសម្ដៅរបស់យើងក៏ល្អចិត្តគិតអ្វីដែលល្អល្អកុំគិតរឿងអាក្រក់ញោមយល់ទេគិតតែរឿងល្អគិតតែរឿងសប្បាយចិត្តរឿងត្រេកអរព្រោះខួរក្បាលរបស់យើងនេះកាលណាបើញោមគិតច្រើនធ្វើឲ្យញោមស្មុគស្មាញការទុកវាកាន់តែច្រើនវាមិនខុសអីពីធុងសំរាមទេញោមដែលឃើញធុងសំរាមទេធុងសំរាមកាលណាបើយើងយកសំរាមយកទៅដាក់កាន់តែច្រើនវាធ្វើឲ្យធុងសំរាមហ្នឹងកាន់តែពេញមែនទេខួរក្បាលមនុស្សយើងដូចគ្នាកាលណាបើញោមយករឿងនេះយកមកគិតរឿងនោះយកមកគិតរឿងនេះយកមកគិតយូរយូរវាកើតទុកកាន់តែខ្លាំងគិតអីមិនចេញដល់ទៅចងកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនញោមឃើញទេដោយសារអីអារឿងស្មុគស្មាញហ្នឹងចឹងកំអោយខួរក្បាលរបស់យើងទៅដូចជាធុងសម្រាមញោមណាគិតអ្វីដែលល្អល្អចំណែកឯកាយរបស់យើងក៏ធ្វើតែល្អដែរកុំតែចាក់ទៅកាប់ទៅសម្លាប់គេកុំតែបៀតបៀនគេយើងចង់បានសុខគេក៏ចង់បានសុខយើងចង់មានគេក៏ចង់មានយើងចង់បានសុភមង្គលល្អគេក៏ចង់មានសុភមង្គលល្អដូចគ្នាអត់មាននរណាមួយចង់ក្រអត់នរណាមួយចង់រងទុក្ខវេទនាទេចង់មានចង់បានចង់សុខចម្រើនដូចគ្នាម៉ែនេះញោមយាយចំណាយឲ្យមួយទៀតគឺវាចាពោលពាក្យព្រោះល្អល្អទៅញោមសម្ដីមាន3ថ្មសម្ដីទៅញឹកទេសម្ដី1ប្រៀបដូចជាល្មួតសម្ដី1ប្រៀបដូចជាផ្កាឈូកសម្ដី1ប្រៀបដូចជាទឹកខ្មុំសម្ដីដោយលិមួកគឺជាសម្ដីដែលអាក្រក់បំផុតញោមសម្ដីសម្ដៅនិយាយក៏អាក្រក់ដែរអញអើឲ្យហែងហែងងងងឲ្យហែងហ្នឹងជេរប្រមាថមើលងាយគ្នាអាខ្លាចមើលតែឆ្លោះគ្នាមុំមុំជេរមិនត្រឹមខ្លួនជេរដល់ម៉ែជេរដល់ឪម៉ែនេះម៉ែនេះអើជេរដល់ម៉ែជេរដល់ឪសម្ដីវាអាក្រក់ត្មងណាញោមតែខ្មែរយើងជេរបានច្រើនណាប៉ុន្តែអាត្មាមិននិយាយទេប៉ុន្តែញោមនិយាយដឹងខ្លួនឯងហើយញោមខ្លាចតែបខោចពុតជេរគេញាច់ញាច់អូអត់បានទេអាជេរនោះអាក្រក់ហ្នឹងក៏ហៅសម្ដីលាមកបាសម្ដីដូចជាផ្កាញោមស្រឡាញ់ទេផ្កាស្រឡាញ់ទេស្រឡាញ់ទេស្រឡាញ់ណាស់ផ្កាឈូកឯបានស្រឡាញ់ទេស្រឡាញ់សម្ដីយើងប្រើដូចជាផ្កាឈូកអញ្ចឹងពីរួទៅកាន់អ្នកដតីទៅកាន់ម៉ែទៅកាន់ឪបងប្អូនកូនចៅកូនក្មួយលោកយាយលោកតាពីរួលោកអ៊ំលោកពូលោកមីងបាទខ្ញុំចាកុំជេរប្រមាថមើងងាយគ្នាអញ្ចឹងកាលណាបើយើងប្រើសម្ដីផ្អែម
វាធ្វើឲ្យអ្នកដតីគេចូលចិត្តស្រឡាញ់ពេញចិត្តដូចជាផ្កាអញ្ចឹងហើយមួយទៀតសម្ដីដូចជាទឹកឃ្មុំទឹកឃ្មុំផ្អែមទេផ្អែមណាស់ហើយទឹកឃ្មុំនេះជំងឺល្មមល្មមអាចយកព្យាបាលបានទៅទៀតខ្ញុំឃើញទេអញ្ចឹងឃ្មុំទោះបីជាវាទៅក្រេបលំអងផ្កាវាធ្វើយ៉ាងណាយ៉ាងណាប៉ុន្តែវាមិនឲ្យប៉ះពាល់ខូចទៅដល់លំអងនៃឃ្មុំនឹងទេមែនទេមិនឲ្យខូចទេផ្កាក៏ដោយយ៉ាងណាមិញយើងត្រូវតែប្រើសម្ដីដូចទឹកឃ្មុំអញ្ចឹងសម្ដីដែលមាននៅសិលធម៌សម្ដីដែលមាននៅសុជីវធម៌សម្ដីដែលមាននៅគុណធម៌ទើបល្អប្រប័យប្រសើរសម្ដីផ្អែមមានអជារសអ្នកតូចអ្នកធំគេស្រឡាញ់ពេញចិត្តអ្នកក្រអ្នកមានក៏ដោយនៅញោមណាអញ្ចឹងយើងធ្វើបុណ្យចម្រើនដោយសេចក្តីល្អលុះត្រាតែយើងប្រព្រឹត្តល្អដោយកាយវាចានិងចិត្តគ្រប់គ្រប់គ្នាអញ្ចឹងសូមញោមម្ចាស់ដើមបុណ្យគ្រប់រូបលោកយាយលោកតាញាតិញោមភ្ញៀវកិត្តិយសទាំងអស់គ្នាតាំងចេតនាចិត្តទទួលយកបុណ្យកុសលដែលសម្ដែងអំពីហេតុដែលនាំមកកើតនៅពិធីបុណ្យមាន3យ៉ាងទី1បាសាទោគឺមានសទ្ធាជ្រះថ្លាទី2សង្វេយគោសក្តីតស្លត់ទី3តេសចរតាប្រព្រឹត្តល្អដោយកាយវាចានិងចិត្តគ្រប់គ្រប់គ្នាសូមអនុមោទនាព្រោះហេបាទព្រោះចប់ហើយបានតទៀតទេទុកឲ្យខាងតន្ត្រីក៏ម្ដងចុះបបោននឹកឃើញតែប្រឆេះប្រឆេះទៅព្រមចប់លោកនឹងអាឯងនេះស្រាវមាត់បននៅតែចប់អាងតែជ្រៀងបើអញ្ចឹងមុននឹងមកចប់ពធទេសនាក៏សូមអធិស្ឋានអំពីសំណាក់ញាតិញោមម្ចាស់ដើមបុណ្យញាតិញោមភ្ញើកិត្តិយសទាំងអស់គ្នាក្រែងជាអាត្មាសម្ដែងពធទេសនាមានការលលើខ្វះខាតដោយបាត់បាតអក្ខរវិរុទ្ធជាជនភាសាបាលីសក្តិថាអធិបាយនៅពាក្យសម្ដីត្រង់ចំណុចណាមួយមិនសមរម្យក្រៃសូមញាតិញោមទាំងអស់ខន្តីដោយសក្តិអនុគ្រោះចំពោះអាត្មាភាពជាអ្នកសម្ដែងពធទេសនានេះផងហើយក៏សូមលើកបុណ្យកុសលកលំពីអមិសទីធម្មទាននិវលាគ្រានេះប្រទើជូតចំពោះបាសកាឯសុផលព្រមទាំងញាតកាទាំង7សណ្ដានដែលបានចែកឋានទៅកាន់លោកកមុខហានុសូមបានចំណាយនៃបុណ្យកុសលជាមួយនឹងញោមម្ចាស់ដើមបុណ្យបានស្មើស្មើគ្នាចំណាយផ្នែកវិញទៀតសូមជូនពរចំពោះញោមម្ចាស់ដើមបុណ្យគ្រប់រូបញាតិញោមភាវកិត្តិយសលោកតាលោកយាយគ្រប់គ្នាបានស្ដាប់ពធទេសនានៅទីនេះក្តីបានស្ដាប់ពធទេសនាទៅតាមរលោធារកាសនៃប៉ុស្តិ៍វិទ្យុកសោមជួប្រទេសតែសក្តីសុខនិងសក្តីចម្រើននៅរោទទួលទានមានបានមានលាភមានជ័យមានយសមានស័ក្តិនិងកសោមឲ្យបានបរិបូរទៅដល់ភោគៈសម្បត្តិនិងបរិវារសម្បត្តិជាពិសេសគឺបញ្ញាសម្បត្តិអនាគតជាតិទៅជាបុគ្គលប្រកបដោយសមត្ថភាពទីបំផុតនៃជាតិសើបានជាបច្ច័យរួចចាក់សក្តិទុកគ្រប់គ្រប់គ្នាសូមអនុមោទនាហើយយ៉ាងសាងកបេអ្នកសមតារិអាយពធទេសនាក៏សន្មតទៅចាប់តែប៉ុណ្ណេះឯងអេវ៉ាំង